យើងជាមួយនឹងដើមខ្នុរនេះបងប្អូនទាំងអស់គ្នានេះយើងដាក់ចូលវាមកហើយយើងដាក់វាចូលក្នុងនេះមកខ្នុរយើងនេះបងប្អូនអត់ទេបាទមិនខ្នុរយើងនេះបងប្អូននេះមិនខ្នុរយើងទៅតែកាប់ពីដើមបាញ់នេះទេបងប្អូនស្នាមវាចោលវាគឺអមេវាមកប៉ុណ្ណេះឥឡូវយើងធ្វើការកាប់វាមិនចេញបងប្អូនអត់ទេបាទយើងធ្វើការកាប់វាទៅមិនចេញបងប្អូនអត់ទេធ្វើការកាប់វាចេញបាទនេះស្លាកវាបងប្អូនអត់ទេធ្វើការបាក់តិចទៅលេខស្លាកចេញមកបងប្អូនអត់ទេបាទbây giờ cái này con đây cho mình phải cắt sam bạc sạch nó đi còn một đoạn cái mày nó đi chỉ mùi mình phải bạc chạy bằng một đoạn cái bạc chỉ sam lại đi và khi cắt chặt thì ta chỉ máu một đoạn cái chặt thì máu và tập thì dừng chặt hơi một đoạn cái thì mình phải chạy những con tập tiếp thì nó sẽ được Vera hay đặc biệt một đặc biệt banana tôi cắt sang như thế này không có được Hãy subscribe cho kênh Gr afting Get để không bỏ lỡ những video hấp dẫn បាណាណាយើងជាមួយនឹងដើមខ្នុរនេះបងប្អូនទាំងអស់គ្នានេះយើងដាក់ចូលវាមកហើយយើងដាក់វាចូលក្នុងនេះមកkhông nó không có ăn được cọc nữa. Bông bột ọt này cho một mớ thả cạp sam đang sờ bọt chứ chụp kỳ dạng nào bông bột ọt cho một mớ ọt này thì one two three wow đi đọc màu là cái này cái quay màu này thôi ô
Oh my god នេះបងប្អូនអើយដល់កមួយស្លឹកនេះរស់ឡើងភៀវមើលត្រោយនេះមើលវ៉ាវអូយអាម៉ាស៊ីនពិតជាអស្ចារ្យមែនទែនបងប្អូនអរគុណសម្រាប់ការតាមបាក់ខ្នុរផ្លែខ្នុរបងប្អូនអរគុណជាមួយនឹងផ្លែចេកបាណាណាយើងបងប្អូនអរគុណបាទរយៈពេលទៅតែ18ថ្ងៃទេប៉ុណ្ណោះមើលលទ្ធផលឲ្យបងប្អូនអើយដល់កមួយតម្ដងអើយ Oh my god អូយវ៉ាវនេះមានផ្លែទៀតបងប្អូនអើយផ្លែបអររ៉ូនេះផ្លែនេះមានផ្លែទៀតបងប្អូនអើយនេះចេញផ្លែមកទៀតទេដល់កអើយមើលស្លឹកមកអូយចេញពុកម្ដងនេះ Oh my god អត់ចាំមែនដែរបងប្អូនអរគុណសម្រាប់ការតាមដើមខ្នុរយើងបងប្អូនអរគុណបាទទៅ3ទទួលបានសិលខតនេះហើយយើងធ្វើការស្រោចគេមកនេះបងប្អូនអើយផ្លែវិញស្មាវអូនេះចេញមកតាមស្នែឡើងមកបាត់ដល់នោះអូអានេះវាចេញមករស់ពីមកឡើងចេញមកនេះនេះមកថ្ងៃនេះវាខ្លួនវាក Oh my god វ៉ាវអាម៉ាស៊ីនអត់ចិត្តដល់បងប្អូនអរគុណឥឡូវយើងធ្វើការហាលស្មូតអូដល់កអាម៉ាស៊ីនវ៉ាវ Oh my god Oh my god អូវ៉ាវនេះមើលរួយមកទួយវិញបងប្អូនអើយអស្ចារ្យហើយបងប្អូនអើយនេះទួយវិញស្លឹកវិញចេញមកចេញមកបងប្អូនមកទួយវិញអត់ចេញរូបប្រយនេះបងប្អូនអើយអូនេះមើលមកទួយវិញចេញមកដោះចេញមកនេះមកអូយដល់កវើអស្ចារ្យម្ដងបងប្អូនអរគុណដល់កអើយមើលអូវាចេញមកនេះចេញមកខាងនេះចេញមកចេញមកមួយផ្លែបាត់ខ្នុរដើមខាងមកខាងចេញមកនេះឲ្យឡើងមកនេះបាយទីបាយមកស្លាប់នេះខាងចេញនេះដល់កក្នុងតាមទៅស្ទះឲ្យដែរមកអូខេកុំឲ្យខាត់ទៅយូរឥឡូវយើងធ្វើការយកវាតាមមកនេះ Let's go